tới chúng này bị cà nhẹ té ha nhóm tới chuyện ăn sập thay đấy hay sập thay nhưng tới chuyện ăn á thì sập thay đừng làm lâu tắt ăn ហេតុអីបានប្រទេសកម្ពុជាយើងប្ររពអឺទិវាអំណានអូព្រោះថាប្រជាជនខ្មែរយើងអត់សូវមានទម្លាប់ក្នុងការអានសៀវភៅទេហេតុអីបានប្រជាជនខ្មែរយើងអត់មានទម្លាប់ក្នុងការអានសៀវភៅព្រោះថាប្រទេសយើងសម័យមុនគឺទទួលរងនឹងការគ្រប់គ្រងជាពិសេសនៅនាពេលសម័យប៉ុនតាមដងគឺសាលារៀននិងបណ្ណាល័យត្រូវបានបាត់ហើយ ចំណែកឯនិស្សិតបញ្ញវន្តនិងចំណេះដឹងជាលោកគ្រូអ្នកគ្រូក៏ត្រូវបានគេសម្លាប់ដូច្នេះហើយទោះធ្វើឲ្យខ្វះនៅអ្នកនិពន្ធនិងសិស្សអានបរិសុទ្ធថ្ងៃហ្នឹងអូអញ្ចឹងការអានក៏ជាមានសារៈសំខាន់ណាស់សម្រាប់យើងអ្នកមានអូចឹងប្អូនមកសូមអានសិស្សដែរណាការអានអាចបញ្ញវន្តពីគ្នាបានច្រើនណា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.